ទៅ គឺបិសាចចូលសន្ធិដ្ឋខ្លួនអូន សំណាងហើយដែលកូនហ្វានិងលោកអបរាត្រឡប់មកវិញ ម៉ែម៉ែមានអារម្មណ៍យ៉ាងម៉េច ម៉ែមិនអីទេម៉ែគ្រាន់តែយល់ថាដូចជាខ្សោយណាស់ ម៉ែ អូមើលទៅម្ដាយឯងខ្សោយខ្លាំងណាស់នាំគេទៅសម្រាប់ខាងក្នុងសិនទៅទីនេះប្រគល់ឲ្យលោកអបរាជហើយនៅលោកម្ចាស់អ៊ីអ្នកទាំងពីរចាត់ចែងចុះកណាសេះតោះយើងអ្នកប្រុសជីអ្នកប្រុសជីហើយមែនទេ រឿងនេះត្រូវតែអរគុណលោកហើយបើគ្មានលោកអបរាជទេខ្ញុំក៏មិនឆាប់ជាដែរហើយក៏ត្រូវអរគុណដល់សច្ចាំងធានជុនផងដែលបង្រៀនក្បាច់ពូថៅដល់ខ្ញុំយ៉ាងល្អអើខ្ញុំក៏មានគុណសម្បត្តិដែរ តែហ៊ាននិយាយទៀតទេគឺមកពីបងហ្នឹងបងនាំអ្នកប្រុសជ័យតែទុកឲ្យខ្ញុំនៅទីនេះឲ្យគេធ្វើបាបអំបញ្ញមិញខ្ញុំបីនឹងត្រូវបិសាចឆ្មាស៊ីបាត់ទៅហើយខ្ញុំពិតជាភ័យខ្លាំងណាស់ណាបើខ្ញុំស្លាប់មែនបងលែងមានប្រពន្ធទៀតហើយណា ហើយចាបានហើយបានហើយកុំជុំអីឆ្លាតឆ្លាតឆ្លាតបងដឹងហើយថ្ងៃក្រោយបងមិនទៅចោលអូនទៀតទេតើប៉ុណ្ណឹងបានហើយនៅហ៎យ៉ាងម៉េច មិនទៅទេណាប៉ុន្តែក៏មិនកើតដែរបើសិនជាបងថ្លៃរបស់ខ្ញុំមានភារកិច្ចសំខាន់ឲ្យបងទៅធ្វើបងនៅទៅដដែលនឹងខ្ញុំមិនដឹងទេបងត្រូវតែសន្យាជាមួយខ្ញុំថ្ងៃក្រោយបងទៅណាក៏ត្រូវតែនាំខ្ញុំទៅដែរណា ល្អ ស្អប់ណាស់អេ ហេតុអីបានជានាងជួយយើង បងស្រីយើងថាឲ្យយើងតាមដាននាងបើចាំបាច់ត្រូវតែជួយនាងយើងឃើញអំបញ្ញមិញនេះគ្រោះថ្នាក់ដូច្នេះហើយទៅទៅជួយនាងតែម្ដងតែ អរគុណហើយឈិញឈិញខ្ញុំអូយ ចាំហើយ អូយ នាងស្លាប់ម្ដងទៀតហើយហ៎ មិនខុសទេខ្ញុំស្លាប់ម្ដងទៀតហើយ អូនាងអស្ចារ្យណាស់អេនាងធ្វើដែររបៀបណា នេះជាសារធាតុរបស់ខ្ញុំនាងកុំខ្វល់អរគុណហើយ ចង់ទៅណាហ្នឹង ខ្ញុំចង់ទៅមិនថាយ៉ាងណាទេខ្ញុំត្រូវតែស៊ើបឲ្យបានច្បាស់ថាអ្នកណាសម្លាប់អ្នកនាងរបស់ខ្ញុំដូច្នេះខ្ញុំមិនត្រូវប្រាប់នាងថាទៅណានោះទេខ្ញុំទៅធ្វើកិច្ចការបន្តិចកិច្ចការរបស់នាងខ្ញុំមើលចេញជាយ៉ាខ្ញុំមើលបន្តទៀតទៅខ្ញុំទៅហើយ បិសាចឆ្មាបិសាចឆ្មាហើយបិសាចឆ្មានេះពិតជាមិនយល់សាច់ការមែនខ្ញុំជួយគេណាអរគុណតែមួយម៉ាត់ក៏គ្មានដែរតែដាក់ការងារឲ្យខ្ញុំទៀតឲ្យខ្ញុំខ្លំមើលជើងជាយ៉ាហើយអូអំបញ្ញមិញទៅដំណាក់របស់ព្រះអង្គម្ចាស់ឃើញជើងជាយ៉ាហើយខ្ញុំគួរទៅទៅណាទៀតណោះអូមិនបានទេមិនបានទេបើខ្ញុំទៅវិញគ្រោះថ្នាក់ណាស់ ហើយអ្នកប្រុសតូច លោកមិនចាំបាច់និយាយទេពួកគេស្លាប់យូរណាស់មកហើយសាកសពក៏រលួយអស់ដែរគ្រាន់តែយើងដាច់ខ្សែរយៈតែប៉ុណ្ណោះ ឬក៏លើកនេះយើងត្រូវអាសាបងហើយ